ញ័រសាច់អើយចង់ជុលម៉ោងហឺឃ្លានណាស់បាត់ម៉ែវាទៅណាហើយអូយអាយ៉ាអូឃ្លានអើយទៅណាបាត់ហើយបីអាយ៉ាជុំដើរលេងផ្ទះគេបាត់ហើយអើយ បកាច់ងំទៅណាបាត់ហើយបី អូយថៃឯងគូស្រែកបងបង ហើយធ្វើតែគេគាត់ព្រមឆាកខ្ញុំហ្នឹង ខ្ញុំអាឡៃលួងកូនទំដេកមិនទេឯងបាត់បងបងមិនភ្ញាក់កូនណា អាកូនប៉ុណ្ណឹងក៏គិតលោកអើអាមនុស្សចាស់ជិនងាប់ហើយអត់គិតទេទៅគិតអាក្មេងប៉ុណ្ណឹង អីឯងមើលកូនទូចហើយពិបាកលួងណាវាអត់ស្រួលខ្លួនមិនខ្ញុំទំលួងវាឲ្យដេកហើយឯងបោលលោឡាអញ្ចឹងវា ទៅបាក់លួងគាត់អាកូនក្មេងលោកអើយញ៉ាំនេះគ្រានបាយចង់ងាប់ហើយនេះ ហើយឯងមកតិចតិចគេថៃឯងកូម៉ែម៉ែអត់មកមាន មាត់ធំមាត់តូចមកទេតែអាមកទៅរៀបបាយរៀបងាប់នៅនឹងងាប់ហើយម៉េចងាប់អញហើយបាយប្រហែលចានអើយលោក ហើយឯងមកតិចតិចថៃ ខ្ញុំគាត់តែបាយពីរចានទៅទៅយឺតយឺតរៀប ឯងហៅឯងហូប ចំ ខ្ញុំក៏មិនតាន់បាយដែរមុំកូនដេក គេអញឲ្យលុយ10000ទៅទិញកពឹសយកមកឆ្លោះប៉ុណ្ណឹង ហាបង10000មកឯងហោអីទៀតមកឯងមើលមានថៃមានកពឹសហើយមានអីហ្នឹងតា លោកអើយសាច់គោសាច់ជ្រូកអីក៏មិនទិញមាន់ឯមួយមក10000ហើយ បង10000មកឯងទៅទិញអីបានមកហូបឥឡូវថ្លៃណាខ្ញុំលៃលោកមកបានប៉ុណ្្នឹងហើយមកឯងមើលចូលលុយអស់2000ទៀតអស់10000 អញហើយរត់ដប់ហត់ចង់ងាប់មកដល់ងាប់ឲ្យច្រាស់កពឹសមានកម្លាំងមកពីណាប្រពន្ធអាប៉ាវគេឲ្យតែ5000គេធ្វើមកហូបឡើង4 10មុខឯងរត់នឹងឃើញអាម៉េច ខ្ញុំរត់ដល់ឃើញហើយឯងមើលខ្ញុំបានតែស្លប៉ុណ្្នឹងឲ្យឯងហូបហ្នឹងវាសំណាងឯងខ្ញុំធ្វើការ100ចំពោះក៏ឯងដាក់កូនឯងដេកផងកូនអត់ដេកខ្ញុំរត់ទៅបោកកៅអៅបោកកៅអៅហើយខ្ញុំរត់មកជូតផ្ទះ ការងារស្អីគេមកដល់ចំពោះការងារស្អីគេ ហើយឯងគិតមើលដាំបាយឯងផងមើលកូនផងបោកកៅអៅផងមើលផ្ទះផងជូតផ្ទះសបាយផងហើយឯងមើលនេះស្អីគេនៅសនុកពេញផ្ទះនេះ បបហើយរៀបរងមកនេះហត់ណាស់ចឹងគាត់ណាការងារក៏ពេញកំពុងនៅផ្ទះចុះធ្វើនេះហត់ណាស់ចឹងស្អីគេគាត់បោកកៅអៅទីហ្នឹងលាងចានទីហ្នឹងមើលកូនតិចដាំបាយតិចអូធ្វើនេះហត់បែ បាយធ្វើការងារហ្នឹងស្រួលណាស់ហ៎ នេះអាទៅរត់ដុំនេះបានវាហត់អង្គុយហាក្តៅហាខ្យល់ហាភ្លៀងបោះដៃហៅគេឡើងស្អកអូជឿពងកអស់ហើយហៅគេជីមតោនេះហើយមកដល់ផ្ទះច្រាស់ចឹងទៀត បាយស្មានខ្ញុំហ្នឹងស្រួលសនុកចិត្តណាស់មែន មានអីពិបាក ហត់ណាស់កូនមួយមែនប៉ុន្តែកូនវាមិនស្រួលទេតម្រាំតែកូនដេកខ្ញុំបោះផ្ទះខ្ញុំបោកកៅអៅ នេះកូនយាយខ្ញុំមក6ដណ្ដប់កូនគាត់ចឹងរបាមិនតិចទេឯកូនតែមួយទេដូចហត់ដែរចឹងលោកអើ ឯងបើ យ មនុស្សដូចគ្នាគេមិនមែនហៅថាមនុស្សទេគាត់ ប្រ សួរ ពន្ធ គាត់ គេណាការងារ200ចំពុកជើងពលចង្ហាល់ហ៎ទៅមើលប្រពន្ធណាប៉ៅឥឡូវជើងមើលសល់ប្រហែលចង្អាមឯជើងវិលផ្ទះនោះវិលវិលប្រពន្ធឯងងំយូរធាត់ដូចបៅអាប្តីឆ្កងដូចទឹកបែង ហើយចុះឯងមិនហូបបាយទៅបើឯងអត់ហូបបាយផងមិនស្គមហើយឯងមកល្អប្រាប់ខ្ញុំ អញលេបរួចទេ ហូខ្ញុំឆ្ងល់ឯងដែរនេះឯងរត់ម៉ូតូបាត់បាត់ឯងទៅមកមុខឯងរត់ម៉ូតូខ្ញុំ100មានដាក់ដៃ100នៅផ្ទះឯងមើលមើលហើយខ្ញុំមកខ្ញុំមករៀបចំបាយទឹកឯងទៅឲ្យខ្ញុំ ចុះមើលមើលថាថាអញម៉ូតូទៅមកមុខនឹងថាថាអញហត់ ហើយឯងសាប់មកធ្វើការងារផ្ទះវិញមើលឯងហត់អត់ មានអីគេអត់ចាការងារផ្ទះហ្នឹង ក៏តែឯងធ្វើមិនដឹងថាហត់ឯងរត់ម៉ូតូដល់តែមកមុខនេះឯងល្អថាហត់ខ្ញុំ100ចំពុកមើលកូនផងដាក់បាយផងបោកអៅផងជូតផ្ទះផងមើលតែសបាយផង100ចំពុកលើខ្ញុំហើយឯងគ្រាន់តែរត់ម៉ូតូដល់មកហូបបាយសោះឯងស្ដីឲ្យខ្ញុំដូចឆ្កែដូចឆ្មានេះឯងមិនហត់ ចុំតមាត់អញ ខ្ញុំត ការងារគេកំពុងប៉ុណ្ណឹងចៃគេអត់ចាំហើយ ខ្ញុំចង់ឲ្យឯងយល់ពីចិត្តខ្ញុំនេះមនុស្សស្រីនៅផ្ទះមិនមែនស្រួលទាំងអស់ទេខ្ញុំប្រាប់ឲ្យហើយ អត់មានប្រមាថទេការងារពេញពុកចឹងនោះ អត់មានបង្ហាញអញ្ចឹងខ្ញុំទៅរត់បន្ទប់ដប់ឯងមកធ្វើការងារផ្ទះម្ដង ទៅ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  ខ្ញុំរត់ឯងទៅធ្វើការងារផ្ទះ អើទៅអញធ្វើ ដល់បាយឲ្យខ្ញុំស្អីបោកឯងកូនជួបផ្ទះ អញរាប់ឡងទៅមក ហាបិទតបាយបិទអីឲ្យស្រួលបួល ទៅអញធ្វើទៅមកមកការងារផ្ទះមកលុបទៅមកបានហ្នឹងចឹង ឯងចាំមើលឯងធ្វើម្ដងមិនអាចដឹង ទៅរត់លុបបានបានខ្លួនមកបាយចាំមើលស្គមនេះទឹកបែកទេចាំមើលអញធាត់ដេកបៅហ្នឹងដល់ខ្លួនតែគេការងារផ្ទះក៏ពេញពុកប៉ុណ្ណឹងទៅរត់លុបបានដឹងថាវាបបាប៉ុណ្ណា ហើយបាយនឹងមិនបាច់ស្អីទេ ជុំ ហើយធ្វើការងារផ្ទះស្រួលស្រង់ដូចខ្ញុំធ្វើមិនឲ្យដូចខ្ញុំទាំងអស់ ទៅអញធ្វើដល់ដល់ អឺបាយនឹងមិនបាច់ស្អីទេចាក់ចោលបាច់ស្អីមិនអីទេអញឲ្យជុំទេ ជុំយកចាក់ចោលមែនមើលបានដឹងដល់រត់លុបបានដឹងខ្លួនហើយម៉ែអាណាការងារធ្វើមិនចេះចាប់តាំងបោកភ្នែកមកធ្វើរហូតចង់វិលមុខងាប់ហើយបោកភ្នែកមកបោកផ្ទះអបោកផ្ទះលាងចានលាងចានលាងឆ្នាំងអលាងឆ្នាំងបោកកៅអៅបោកកៅអៅទិញមកហូបទៅរននឹកអាធ្វើមកហូបអីឲ្យវាឆ្ងាញ់ត្រូវមាត់អាធ្វើមកហូបឲ្យមកបោកកៅអៅបោកកៅអៅហើយ។ ថាទៅនេះទៅនោះទៀតលោកអើយចុះហត់ហត់ហត់ជាងឯងរត់ម៉ូតូទៀតរត់ម៉ូតូនេះមិនបាដល់ថ្នាក់ហ្នឹងណាកូននឹងងាយយំងាយយំលោកឯងលោកចុះកុំវិទ្យាម្លេះអាការងារឯងថាកប៉ិចកប៉ុកវាមិនបាទេវិទ្យាជាឯងទៀតអញតែយ៉ាងហ្នឹងឲ្យរស់បាន20ឆ្នាំទៀតទេអំណើនេះធ្វើឲ្យធ្វើទៀតធ្វើឲ្យធ្វើទៀតមិនចេះចប់មិនចេះហើយ មិនឯង អើអូន ហ៎មិនឯងមិនឯង អត់អីទេ ហ៎អត់អីទេស្រួលអត់ស្រួលអត់ អត់ស្រួលហង ស្រួលទេហើយធ្វើទៀតទៅធ្វើទៀតទៅធ្វើទៀតទៅដើម្បីដើម្បីឲ្យដែរបាយទឹកអីកូនអីបោកអាវខ្ញុំបាយបោកមួយថ្ងៃអត់បោកអាវខ្ញុំហើយ ទៅមកទិញម្ហូបទៅបានដាំបាយផង ពេលបានអីស៊ី ជិះមកកាងងារធ្វើរហូតហ្នឹងមានពេលទំនេរណាបន្តិចឡើងសាក់ដៃហើយហ្នឹង ស្រួលអត់ស្រួលអីឯងថាស្រួលអី ស្រួលណាស់បងរំទៅដុំវិញមក អត់ទេខ្ញុំរត់ថ្ងៃនេះបាន100000ស្អែកខ្ញុំរត់ទៀតខាងស្អែកខ្ញុំរត់ទៀតនិយាយទៅខ្ញុំរត់រហូតឯងធ្វើការងារផ្ទះហ្នឹងទៅ ឯងធ្វើចឹងដាច់មុខរបរខ្ញុំមកដែរ អេមិនដឹងឯងគេថាស្រួលហ៎ អត់ស្រួលទេ ឡើងបោកអាវឡើងវាបាយស៊ីហ៎ អូនណា អេ អើយឯងអើយខ្ញុំរត់ម៉ូតូវិញអើយបងប្អូនណាចឹងបានថាកុំមើលស្រាលអាការងារកប៉ិចកប៉ុកនឹកឃើញថាបន្តិចតួចឯងធ្វើតាំងពីព្រលឹមដល់យប់ចឹងបានកុំមើលស្រាលការងារមេផ្ទះនេះហើយបងប្អូនប្រុសណាខ្លះដែលគិតដូចខ្ញុំជួយឲ្យយោបល់ខ្ញុំម្នាក់ម៉ាត់មក។